Nè xe mệt. Tên nạ bắt đấy. Tên nạ tên này khi mình ai tự nâng mà mặt sân á. Hai phân có ọt bắt tiết. Chul. Bố cứ việc thằng trẻ mai vía tóc cho nó đáy con sợi mùi phê đại mai vía sạp tới nè ai chọc bé lôi ăn cả bay liền ai bên nâu á ô tênh mà tàu rốt đúp ra ngay តាលើពូមានការងារល្អទៅធ្វើហើយតែចង់និយាយថាកូនស្រីពូសាឡាច់វាស្ទើរលេបថាឲ្យបាត់ពីបាត់វារត់ចោលពូបាត់វារត់ចោលពូបាត់តើជីវិតពូរស់នៅដើម្បីជាកូនស្រីសាឡាច់ចោលងាប់អើយរឿងពូតូចជារឿងខ្ញុំឆ្ងាយណារឿងពោះខ្ញុំនិយាយមិនចាញ់ទេវាទូចពេកមកនិយាយបន្តិចលេបចូលពោះមកមកជួយមើលខ្ញុំដូចជាស្វាងពូខ្ញុំលេបពោះទៅវិញណាណាណូណូចាំពូជូនទៅពូមានម៉ូតូកុំអីពូខ្ញុំចំខានពូអត់ទេអត់ទេអាពេលនេះយើខ្លាចជាបិទនៅគ្នាហើយហើយខ្លាចជាពូក្បួយទៀតបើក្បួយជួបកោពូប្អូនស្រីកាលៃដាជួយប្រាប់វាផងលឿឲ្យវាមកផ្ទះពូដឹកវាដែរប្រយ័ត្នពូឃើញពូវាយវាជួយប្រាប់ផងពូដឹកវាពូកុំចាំមកពូខ្ញុំសន្យាណាពេលដែលខ្ញុំស្វាងស្វឹងវិញណាចាំខ្ញុំជួយរកកូនណាពូណាពូអរចង់ទៅទៅស្វឹងអបងឥឡូវដឹកកូនស្រីចង់ទៅរកទៅស្វឹងអបងមិនល្អទេពូអាបែកថាមិនល្អខ្ញុំដឹកកូនស្រីខ្ញុំណាអាយឯងក៏ស្ដីបន្ទោសតែទួយវារត់ចំទៀតអើយវាមានប្រុសដឹកអីបានណាពូកុំជុំដូចក្មេងអើយពីលបលអាចដឹកវាវាអរសោរត្រូវអើយអើយកូនឯងកូនប្រាំអរសំដាច់វងមកចូលអញ្ចឹងក៏បានដឹកកូនណាតាមពូតាមនោះតាមណាតាមផ្លូវកមុខនោះពូតាមមកមនុស្សដូចបង
ផឹកស៊ីកំបើកបបើអញមានបើរ៉ាបរើតើខ្ញុំក៏បរើដែរពូដល់តែកូនពូអាទុលបងអាប់ចរោយអាពីអាប់ក៏រត់ចោលមុខចឹងអាពូមិនអីទេអីយូមកបូរងយំវាបែរអាសោះទ្រូអើវាខ្ញុំមិនទៅបានពីគួបឯណាបាត់ទៅអាចាក់លោកឲ្យគុំត្រឹងអាអពូអូពូមកយ៉ាពូពូស្ទើពូមកយ៉ាពូអើអូទួលោអូអូអូលោកដាលោកដីអត់ចេះហុកត្រាមកឃើញនេះឃើញសវងវិញណាវិញណាខ្ញុំជឿទៅអាម៉ូតូប៉ុណ្ណឹងលើដៃមួយអត់តោះបួនដល់មុនណាយ៉ាងញឹមតាមក្រោយអពូភ្លេចស្បែកជើងស្បែកជើងស្បែកជើងទៅម៉ូតូទៅលឿនពូលឿនអរអរមកជីមៀវិជីមៀស្គនតាអពូណមរអូយយ៉ាងពូតាមក្រោយលឿនពូលឿនយ៉ាងតាមក្រោយបានហើយទៅញ៉ាំម៉ូតូនេះទៅលឿនមកម៉ូតូអីចង់ខាងជាមួយអញបងស្រីណាស់បងមិនហ៊ានវាចាដូចតែហ៊ាននឹងរូបអូនបងក៏ដឹងខ្លួនថាអូនមានចិត្តដែរត្រង់ហ្នឹងអូអញ្ចឹងពីវាចាមកបាយចាយបងបាយអូអូអើគូនអពុម៉ាដើរបើខ្ញុំបាក់ហើយគាត់ពុម៉ាខ្ញុំបើពុម៉ាឲ្យផឹកវិញហ្មងអឺឥឡូវផ្លូវទៅតាមផ្ទះពូនៅតាមណាចាំមកតាមនោះមែនទេផ្លូវទៅតាមនោះមែនពូទៅផ្ទះពូទៅតាមផ្លូវនោះមែនទេពូអើពូដល់ផ្ទះហើយជួបផ្ទះពូអើយេលឺលឺនឹងគេវាយឡាអាពូប៉ាពូផ្ទះពូរតាតាតាពូខ្ញុំជូនពូទៅផ្ទះតាតាពូពូស្ទៀវអរគុណពូដែលបានជួយឲ្យស្វងពូមកជីវិតស្គាល់ជាស្វងគេមកដល់ពូទៅស្ទៀវពូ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 ស្ដាប់បំរាមសិនពូពូពូស្ដាប់បំរាមសិនពូណាអត់ត្រាប់តាហើយស្វងកំបើកបអត់រូចអត់រូចណាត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 ាប្រាប់ឡាបអើបាទឡាកំបៅបងណាពូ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 ម៉ែពូអូអីទុនស្វីមេពូនេះអូដាច់បាយបាយពូជួយរកកូនពូហោណាស់ពូម៉ាបាយបាយអូយពូឯងសំពូម៉ាមួយខ្ញុំទៅហើយទៅណាមុខខ្មៃខ្ចីញាញ់ចឹងអឺសាឡៃមួយទៀតមិនដឹងទៅជាព្រមម្នាក់ដែលនៅជាមួយសូរ៉ាហើយចាំមកលៀតតែស្អីនឹងម្ដងនេះតាមមុនយើងយ៉ាងទៅតាមហ្នឹងហើយស្អប់ច្រឹកអានឹងណាទៅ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 អាមិនក៏មិនទៅហើយលឺយើងប្រាប់អត់ទៅតាទៅតាមមុនយើងយើងចង់ទៅហ៎ចង់ដើរលេងសប្បាយទីនេះសិនណាតើអាមិនក៏មិនទៅយើងប្រាប់ឯងទៅតើមិនក៏មិនទៅអានេះគេអត់ចេះស្ដាប់គ្នាសោះហ្មងបើទៅ
តើទៅផ្ទះហើយធ្វើហ្នឹងបានម្នាក់5000ដុល្លារយូសកំដរអ្នករត់ពេលញ៉ាំអាហារតាមពាក្យ Tiger Balm មានប្រសិទ្ធភាពបានច្រើនម៉ោងភេសជ្ជៈ Body Vitating Lotion ស្បែកសស្រស់ថ្លាពីសាវើបង្កើនថាមពលជំនួយការចងចាំបន្សាបភាពស្រវឹងទឹករ៉ែធម្មជាតិ AD27 ល្អសម្រាប់ទីរក់និងជាទីទុកចិត្តរបស់លោកអ្នកដូចគ្រូមាន Alciforce ជួយប្រព័ន្ធរំលាយអាហារមានដំណើរការល្អ Target ធ្វើថ្មីរឹងមាំចាប់ពីបន្ទោខាងក្នុងញ៉ាំវូតស្ពណ៌ក្រហមសម្រាប់កោសស្ងួតញ៉ាំវូតស្ពណ៌ខៀវសម្រាប់កោសស្លេស្បែកសស្អាតជាមួយវីតាមីន3ប្រភេទមាននៅក្នុងស៊ូគូបូស៊ូ Ultimate Vi មានតែ OG Colgate សហបាល់ថ្មី200ក្រាមបន្ថែមច្រាសដល់ថ្មីក្នុងប្រអប់បាកា Sugar Free អ្នកមានជំងឺទឹកនោមផ្អែមក៏អាចប៉ូវកម្លាំងបានបាកាលើសពីភេសជ្ជៈប៉ូវកម្លាំងមីជាស្នាដៃខ្មែររសជាតិខ្មែរភេសជ្ជៈបូការីស្វេតផ្ដល់នូវសុខភាពល្អជាមួយអីចឹងបូការីស្វេតអាយស្កូឡាឆ្នាំរង្វាន់បុណ្យនិរិលចំនួន300រង្វាន់អាយស What the fun ខ្ញីទឹកឃ្មុំឌូដាវីសញ្ញាស្រីស្អាត2មួយកញ្ចប់តែ1000រៀលប៉ុណ្ណោះណាគេចាអញលន់តោយមអោះអាស្កូឡាស្កូឡាអស្កូឡាស្កូឡាច្បាស្កូឡាច្បាស់ដូចថ្ងៃយើងអេមកកុំនិយាយច្រើនអូឡើយលោកឯងសបងហើយបានហើយឡើយអមខ្ញុំជួយទៅផ្ទះមិនច្បាស់ណាគេមើលមកតាមឡើយទេទុកហ្នឹងឯងសួយស្រាហុំតមកអីយ៉ាបោះឡើងយ៉ាបានម៉ូតូយើងយើងឲ្យសងណាអូតូយើងយើងឲ្យសងទៅចូលទៅចាំមែនទេតូយើងឲ្យសងអើយអឹមតូយើងជីឡានផងមកមិនកម្មស្អីទេអើយបានម៉ូតូយើងណាជីទៅទៀតណាតូទៅទៅទៅចូលទៅចូលទៅតូយើងហ្នឹងហ្នឹងសាំម៉ូតូណាទៅអើយបានម៉ូតូយើងឲ្យសងអាមើលបានម៉ូតូយើងឲ្យសងណាណែកុំតប៉ែច្រើនពេកហើយម៉េចលោកឯងចុះដីហ្នឹងឯងឲ្យសងបានម៉ូតូឲ្យសងសួរតែចង់ដីហ្នឹងឯងទៅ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 អាគេចង់និយាយជាមួយណាខ្លាន់ស្រាអឺតែមិនដឹងក៏មិនយីខ្ញុំផឹកយ៉ាអូយស្អុយនេះមកខ្ញុំឃើញគេដូរដេកនៅតាមផ្លូវក៏នាំយកមកទៅអញ្ចឹងជួយគ្រាទៅខ្លួនតិចអើយយកខ្ញុំទៅណាយកខ្ញុំទៅណាអត់ទៅអូយពិតជាតប៉ែមែនអូយអូយមកជីយូនហោខ្ញុំខ្លាចខ្លះ
ឯងជីមតោវិញជីមតោវិញខ្ញុំជីយន់ហើយខ្លាចធ្លាក់អូយកុំតែខ្វល់ពីគេឲ្យគេធ្វើស្អីធ្វើទៅបានតោឲ្យសងមិនឯងទីចឹងបានតោឲ្យសងប្លោះហីណាយំតោខ្ញុំមានតែមិនសិនហើយណាបាត់ដល់អូខេបាយបាយម៉ាម៉ាប៊ូប៊ូម៉ាប៊ូម៉ាម៉ាចូលមកទៀតប៊ូចូលប៊ូចូលវ៉ៃបាយផឹកចាញ់ខ្ញុំហើយយ៉ាមើលម៉ាប៊ូម៉ាចូលដាច់ប៊ូហើយមើលទៅមនុស្សម្នាក់នេះមើលទៅមិនគួរទុកចិត្តសោះហើយខ្ញុំក៏មិនពេញចិត្តគេដែរសួររងទៅប្រយ័ត្នខ្លួនណាអរគុណឯងដែលបារម្ភខ្ញុំអាចការពារខ្លួនឯងបានចាំមើលខ្ញុំនៅរៀនការពារមនុស្សអត់បានខាងហ្នឹងអញ្ចឹងខ្ញុំមិនបាននៅនិយាយលេងជាមួយយូទេព្រោះថាក្លិនប្រឡាក់ពេញខ្លួនអស់ទៅហើយមួយរយៈនេះខ្ញុំមិនបានមកលេងសួររងញឹកញាប់សង្ឃឹមថាសួររងមិនភ្លេចខ្ញុំទេណាមិនអីទេអញ្ចឹងខ្ញុំទៅវិញសិនហើយណាលួចពីការងារយើងមានពេលច្រើននៅជាមួយគ្នាទីកាលពីមុនបាយបាយចា៎បាយបាយនេះណាស់ណៃអូនហើយតាំងពីពួកយើងស្គាល់គ្នាដំបូងក្នុងចិត្តមកនេះនៅមិនសុខឡើយបន់ថ្ងៃមួយឲ្យបានជុំត្រានត្រើយបងនឹងប្រាប់ចំឡើយទៅរុកត្រើយយកស្មៃអូនហើយសុំគ្រប់មេអង្គុយសិនចាំនិយាយមានកាអីនិយាយមកលោកនាយលោកនាយមានបានដឹងទេថានាយសមិទ្ធគឺជាមនុស្សបែបណារាល់ថ្ងៃនេះគឺជាមនុស្សដែលគ្មានដឹងខ្យល់អីទាំងអស់បង្ករឿងហើយថែមទាំងស្វឹងគ្មានបានកាអីទាំងអស់ទៀតហីអមិនមកជិះធ្លាក់ខ្លួនដល់ម្លឹងខ្ញុំស្គាល់គេគេមិនមែនអញ្ចឹងទេហើយនេះគេបានមកនិយាយប្រាប់ខ្ញុំតាម Telegram ថាសុំជំនួយខ្លះផងខ្ញុំគិតថានាងគួរទៅពេលគេតិចទៅល្អដែរទេហ្នឹងយោទៅស្អីគេនឹងលោកនេះសុំមេតគេពឹងយោទៅឲ្យគេផងណាលោកនេះខ្ញុំថានាយម្នាក់នេះប្រកាសសម្ដែងខ្លាំងណាស់យកល្អលោកនាយកុំស្អីជឿគេពេកអរគុណហើយដែលបានដាស់តឿនខ្ញុំនឹងទទួលយកហើយនឹងកត់ចំណាំនៅចំណុចទាំងអស់នេះខ្ញុំក៏មិនចង់ឲ្យអង្គភាពប៉ូលីសអាប់អោននោះដែរគ្រប់លាលោកនេះសុំមេតប្រកាសជាគោហើយក
ហើយអរគុណណាស់ណាដែលបារម្ភពីខ្ញុំខ្ញុំមិនដឹងថាបញ្ញានៅម្ដុំនេះផឹកទៅខ្លាំងដល់ម្លឹងសោះហើយស្អីគេនៅមាត់ហ្នឹងអូខ្ញុំបៀមផ្ដាច់បារីនេះណាខ្លាចនាងខឹងខ្ញុំនេះខ្ញុំមិនដឹងថាគួរទ្របអានលោកដោយវិធីណាទេនិយាយឲ្យចាំតាអត់ចង់ច្រឡក់ហ្មងថ្ងៃក្រោយបើសិនជាគ្មានភារកិច្ចអីទេមិននិយាយរកគ្នាទេកុំឲ្យថាខ្ញុំបានប្រាប់អូណែនាងចង់គំរាមខ្ញុំហ៎អឺមកចូលមកបដាស្រីបុកកតោទ្វា5ទ្វា8ណែចុះយើងយូដូម៉ានចុះហ្នឹងហ៎ហ៎ហ៎នេះលេងបោះចឹងមកហ៎នេះបកក្របបាយមិនផ្ទុះងាប់ទាំងអស់គ្នាទេអីនេះឈ្កួតឬក៏អត់គ្រប់ទឹកហ្នឹងហ៎ណានេះខំប្រឹងទប់លះហៀទៅមកវិញហើយណាសំទោសណាសហការពេកព្រោះយប់មិញសង្វឹងខ្លាំងបងថ្ងៃមួយឲ្យបាក់ខ្ញុំត្រាមត្រើយបងនឹងប្រាប់ចំឡើយទៅនោះត្រើយទទួលបានកាន់តែច្រើនទទួលបាន DHA បន្ថែមជាមួយ Omega 3និង Omega 6សម្រាប់ការអភិវឌ្ឍខួរក្បាលនិងភ្នែកដូចគ្រូផ្ដល់ឲ្យកូនអ្នកកាន់តែច្រើនមិនទាន់បាត់សង្វឹងមែននេះមានភ្លេចអីអត់អស់កម្លាំងខ្លាំងមែនពេទ្យជ្ជបើកម្លាំងវឹកជួយអ្នកបានវឹកបង្កាន់ធម្មពលបន្សាគិតប្រវិនជំនួយការចងចាំវឹកសម្បូរដោយវីតាមីន B6 និង B12 វឹកនៅ Manchester City ព្រមជានិច្ចដើម្បីផ្តល់ធម្មពលដល់អ្នកកុំព្រីញ៉ាំវឹកសាឈ្នះរង្វាន់ម៉ូតូ Honda PCIP គម្របដបអាដេក្រឡុកទៀតហើយគឺបងស្រីរក្សាសុចិន្តានៅភូមិកោះខ្ជាយឃុំរំលេចស្រុកបាកានខេត្តពោធិ៍សាត់ខ្ញុំឈ្មោះរក្សាសុចិន្តាខ្ញុំហើយអូនហេវអាដេតមកខ្ញុំទៅទិញទៅបើកទៅឃើញម៉ូតូ Honda PCX ខ្ញុំអរហើយរំភើបខ្លាំងព្រោះអីខ្ញុំដែរត្រូវរង្វាន់ម៉ូតូ PCX ទេមានអារម្មណ៍រំភើបត្រេកអរព្រោះអត់ដែលបានជួបអបអរសាទរទាំងអស់គ្នាទៅបានលុយ2លានរៀលគឺអ្នកមានញិតស៊ីងលេងអ្នកមានសំណាក់បន្តទៀតជាអ្នកណាហ៊ូស្ត្រងកាន់តែខ្លាំងកាន់តែច្រើនអ្នកទិញអ្នកម៉ូតូអ្នកលក់ដុំលុយរាយបានម្នាក់1000ដុល្លារអ្នកទិញឈ្នះ10000ដុល្លារអ្នកលក់ដុំលុយរាយបានម្នាក់5000ដុល្លារហ៊ូស្ត្រងកាន់តែខ្លាំងកាន់តែច្រើនអ្នកទិញក៏ឈ្នះអ្នកលក់ក៏ឈ្នះកាត់មុនទៀតហើយអ្នកកាន់តែញិតវិកាន់តែកាត់កាន់តែនិកវាចេញស្បែកខូចកាន់តែជ្រឺ
ត្រីកំចាត់មុនដោយ Divimen Xne ធម្មពលនិងម៉ាត់ហ្វូមនិង Magnolia ជួយស្រូបយកភាពកខ្វក់និងកាត់បន្ថយការប្រមូលផ្ដុំបាក់តេរីបំបត្តិស្នាមមុនបញ្ឈប់ការកើតមុនតែមិនអាចបញ្ឈប់ស្លេកស្អាតបានទេសិលបងប្រើ Divimen Xne Divimen It starts with you កូកាកូឡាកាហ្វេលីបញ្ចូលគ្នាជាមួយកាហ្វេប៉ិតដើម្បីអបអរព្រះរាជពិធីបុណ្យអុំទូបណ្ដាលប្រទីបអអំបុកនិងសំពះព្រះខែអតិថិជនស្មាតទាំងអស់ដែលបញ្ចូលលុយចាប់ពី 5,000 រៀលឡើងទៅទទួលបានលុយបន្ថែម 1,000% ភ្លាមភ្លាមលុយបន្ថែមហើយម៉េចបានមកឈរនៅក្រៅខ្នងខ្ញុំដូចមនុស្សអត់ដាក់បានចូលសាលាអញ្ចឹងខ្ញុំសុជីវធម៌ចង់ចង់សុំទឹកក្រៅផ្លែតអូដល់មកផឹកទៀតហើយមែនទេណាត់គ្នាហើយហើយហ៎ណែនាងនិយាយមើលខ្ញុំប្រមឹកណាស់ទៅនេះខ្ញុំចង់ចេញទៅក្រៅទៅរមន្តោអន្តាអាម៉ូតូហ្នឹងបើសិនជាមិនមកចាស់ផឹកបាយទេវាមិនបាត់ទៅណាទេតរនៅប៉ោះទេខាងកំឡុងយើងក៏យកទៅដាក់ប៉ោះលយវិញអរគុណជុំតាណាបាយបាយអត់មានជាតិអូមួយមួយអីជាមួយបាទពូអូពូមាននេះពូស្វាក់ខ្ញុំដែរខ្ញុំស្មាពូស្វាក់ភ្លេចមុខខ្ញុំហើយព្រោះយប់មិញអស់ច្រើនណាស់នេះងាយឯក្មួយងាយភ្លេចឯណាងាយណាទុកជាមួយពូបានទេណាក្មួយ1លីត្រ2លីត្រទុកដូចជាការខ្ពុលមាត់ចឹងណាក្មួយតែក្មួយអាចរាប់អានជាមួយពូបានពូខ្លាំងហើយនេះកុំថាក្មួយចង់ទៅលូតទឹកសម្រាប់ខ្លួនឬក៏ទៅចងកអីទៀតណាក្មួយអត់ទេពូខ្ញុំជប់គិតខ្លីទៀតហើយអញ្ចឹងមកទៅជាមួយពូហើយក្មួយចង់ទៅណាហ្នឹងអូគឺខ្ញុំគិតថាចង់ទៅយកម៉ូតូនៅប៉ូលីសណាពូយប់មិញស្វឹងឡាភ្លេចអស់លីងពូអើយបានប៉ូលីសយកម៉ូតូទុកឲ្យយើងណាហើយចុះពូអត់អីទេយប់មិញហ៎អូអូម៉ៃអូម៉ាអែមសុខភាពល្អណាស់ពូអើយអញ្ចឹងទៅជាមួយពូមកឲ្យឆាប់ឡើងមកពូជូនទៅយកម៉ូតូអញ្ញាអញចំជាពិបាកចិត្តមែនវែងអស់ហើយអញអើយអឺទៅស្ទូចត្រីមិនបាត់ត្រីជួបអើព្រះសបមិនតាត់បាត់ទេលោកអើយណាពូបាក់អើយហើយពូធ្វើអីវើយនេះហើយមើលនេះស្អីគេនេះវើយសារបស់ល្អណាស់ណែអើយ
ជើមានមិត្តភក្តិថ្មីយកមកណែនាំណាវើយថ្មីចែកត្មងនេះសុពូអឺលើកដៃឡើងរកមួយពូសុខសប្បាយពូឯងអឺពូសុខសប្បាយទេហើយតោះគ្នាទៅណាមកវិញអូបាទអញមកលេងឯងនឹងណាវីណាវីអញមានស្រាឯណាអីខ្លែមអីនោះអត់ទេអានិយាយអារឿងសាច់ខ្លែមហ្នឹងអញនេះកំពុងតែវាពិបាកចិត្តអញភ័យលុះព្រលឹងបន្ទាត់បាត់ផងនេះហើយភ័យរឿងអីអ่ะដោយសារតែរឿងអារោសាច់ខ្លែមហ្នឹងទៅស្ទូចត្រីវាមិនបានត្រីវាវាជាប់ខ្មោចមកអូយអានេះហើយជើខកអញទៅអីអ่ะមានណាស្ទូចត្រីបានខ្មោចណាពូយ៉ាមួយនេះអញកពោះខ្លាចខ្មោចអានេះអញទៅកុហកស្អីអាឯងភ័យក៏ភ័យខ្លាចក៏ខ្លាចឥឡូវនេះជុំជុំបលីហៅសួរហៅនាំទៀតអូយអើណែវិឯងមិនខ្វល់មិនអីទេរកតែក្តាប់អំពិលក្តាប់តែបែកក្តាប់ខ្នោអីមកអើស្អីក៏បានដែរឲ្យតែបានយកមកអើណែពូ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 សុំសួរមួយពូហ៎នេះនេះពូពូទាំងអស់គ្នានឹងអត់មានធ្វើការងារអីទេគិតតែប្រមូលគ្នាផឹកញ៉ាំមកពូហ៎មួយឯងបាត់ដាច់គេកាលពីមុនណាពូមានគ្នា10នាក់ច្រើនមែនពូហើយចុះឥឡូវតាឲ្យឃើញតែពូ2នាក់អើងាប់អស់អាលីងដល់សល់តែពូ2នាក់ហើយពូ2នាក់ជើងខ្លាំងជើងខ្លោចហ្មងហ្នឹងខ្លាំងហ្នឹងអាខ្លះងាប់អាខ្លះឈឺធ្ងន់អាខ្លះកំពុងតែផឹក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 អញ្ចឹងប្រពន្ធដាក់មកកញ្ញោងាប់បាត់ឥឡូវនៅសល់តែជើងខ្លាំងពូ2នាក់ហ្នឹងអូពូវិញមកអែមភូមិនេះណាទប់ជាប់អាណែណែណែពូសុំប្រាប់មួយឯងអាផឹកស៊ីហ្នឹងគឺជាការអតិឃាតមួយដែលសប្បាយបំផុតអីហ្នឹងហើយមានទាំងអ្នកបាត់កូនហើយបើអានេះវិញរត់ទៅដុបទៅទៅដុបបានអីណាស្រីស្តាយគេមកអាលោកបោកគេបានតែខ្លួនបានទាំងកូនថែមទៀតនេះក៏ធ្វើបានសម្រាប់របស់គាត់ណាពូណែអាយគឺអាយខ្លាចម៉ាក់នេះចេះយករឿងផុតមកនិយាយលេងវៃអត់ចេះខ្បាស់ក្មេងហ្មងវៃមួយដោយពូនាំក្មួយឯងមកអញ្ចឹងនេះគឺបបួលគ្នាមកសបាយអាហ្នឹងហាក់ទៅងាប់ស្រួលអត់ខ្វល់ឥឡូវតោះចាប់ផ្ដើមវិលកង់ដកស្ទូងអីអីមកអែមមកជុលមួយជុលមួយជុលមួយអញលេផឹកតាចង់តែនេះវិញក្មេងៗសបាយរហូតសុស្ដីហើយកំពុងធ្វើអីហ្នឹងខ្ញុំជីកាត់ហ្នឹងក៏ឈៀងចូលមកលេងបន្តិចទៅហើយក៏មានរបស់តែងទួចយកមកផ្ញើណានេះខ្ញុំមករំខានហើយមែនទេអូយអត់ទេអរគុណណាស់បានកាប៉ាតិចគឺកំពុងតែវល់មុខឈើក្បាលរឿងស្អីទៅស្អីប្រហែលថ្ងៃមុនអូតែបបានផលិតបានចឹងក៏ល្អដែរអ្នកបានមានគ្នាជជែកលេងអូចុះនេះស្អីគ្រប់គ្រឿងរបស់សូរងនោះគេត្រាប់បាត់ហើយវាចុះអត់ឃើញណែលោកផនិតកុំប្រកែកដុតទេចាំនឹងឯងយកទៅអីបានអរគុណអ
នេះញ៉ាំទៅបាទអរគុណហើយណាអូនិយាយអញ្ចឹងព្រឹងស្អីគេថ្ងៃមុនល្បីពេញ Facebook ឈឺក្បាលខ្លាំងណាស់គឺពវីនេះខលក៏ខលមិនចូលហើយមិនព្រមលើកទូរស័ព្ទមិនព្រមអីហើយថ្ងៃមុននឹងនិយាយអីស្ដាប់គ្នាអត់បានអត់ជុលវល់វល់មិនដឹងគាត់និយាយបានអីថាម៉េចហើយមើលទៅឃើញដូចជាភ័យភ័យទៀតផងនេះគំថាខ្ញុំចេះដឹងរឿងរបស់សមត្ថកិច្ចអសនណាបើខ្ញុំគិតទៅអ្នកស្ទូចត្រីណាទៅស្ទូចត្រីនៅក្នុងទឹកជ្រៅនោះចាប់ពីបន្ទោខាងក្នុងផេសសាត់ Body Vitamin Lotion ស្បែកសស្រស់ថ្លាអេសកូឡាឆ្នាំរង្វាន់បុណ្យរៀលចំនួន300រង្វាន់ Ice What the fun ហ៊ូត្រងអ្នកទិញឈ្នះ $10,000អ្នកលក់ដុំលក់រាយបានម្នាក់$5,000ទឹករ៉ែធម្មជាតិ AD27 ល្អសម្រាប់ទីរក់នឹងជាទីទុកចិត្តរបស់លោកអ្នកពីសាវើបង្កើនធម៌ពលជំនួយការចងចាំបន្សាបភាពស្រវឹងខ្ញីទឹកឃ្មុំឌូដាវីសញ្ញាស្រីស្អាត2មួយកញ្ចប់តែ1000រៀលប៉ុណ្ណោះយូសកំដរអ្នករត់ពេលញ៉ាំអាហារខលហ្គេតសហបាល់ថ្មី200ក្រាមបន្ថែមច្រាសដល់ថ្មីក្នុងប្រអប់ភេសជ្ជៈបូការីស្វេតផ្ដល់នូវសុខភាពល្អជាមួយអីចឹងការៀបไทเกอร์บัมមានប្រសិទ្ធភាពបានច្រើនម៉ោងញ៉ាំវូតស្ពណ៌ក្រហមសម្រាប់កោសស្ងួតញ៉ាំវូតស្ពណ៌ខៀវសម្រាប់កោសស្លេមានតែអូអ៊ីជីមីជាស្នាដៃខ្មែររសជាតិខ្មែរបាកាស៊ូហ្គាហ្វ្រីអ្នកមានជំងឺទឹកនោមផ្អែមក៏អាចប៉ូវកម្លាំងបានបាកាលើសពីភេសជ្ជៈប៉ូវកម្លាំងទឹកត្រជាកំប្រែនរីជូនីផ្លេកថារក្សាសុខភាពនិងសម្រស់ក្មេងជាងវ័យដួយគ្រូមាន LC Force ជួយប្រព័ន្ធរំលាយអាហារមានដំណើរការល្អស្បែកសស្អាតជាមួយវីតាមីន3ប្រភេទមាននៅក្នុងស៊ូគូបូស៊ូ Ultimate Fiber ការប៉ັດរឿងនឹងខ្ញុំក៏មានការសង្ស័យដែរប៉ុន្តែខ្ញុំចង់សាកសួរពីគាត់នឹងសើបរឿងនឹងឲ្យច្បាស់ដើម្បីធ្វើសេចក្តីសន្និដ្ឋានអញ្ចឹងបើខំមិនលើកទេយើងទៅដល់ផ្ទះគាត់ប្រកបផ្ទាល់តែម្ដងទេចាំខ្ញុំជូនទេព្រោះខ្ញុំក៏ជិះកាត់តាមផ្លូវនឹងដែរតាអត់អីទេខ្ញុំគិតថាខ្ញុំមិនចង់រំខានណត់ទេអញ្ចឹងខ្ញុំគិតលេខទៅវិញសិនហើយព្រោះថាមកយូរគួរសមដែរហើយបញ្ញាំហើយចូលចិត្តនោះចាំថ្ងៃក្រោយចាំយើងទៅហូបដល់កន្លែងតែម្ដងណាអូខេអូខេបាយបាយអាយ៉ាដបទីម៉ានអីអាដបទីម៉ានម៉ានអាចតាជាចូលខ្លួនចង់តបាត់បិចពូទុកឲ្យរួរមមកហ្នឹងឯងពូអើផកអាពូបាទអឺអមដែរអាមកមើលទៅពូអើយអាវីហើយបើលើកទេតែមកបួត10ដងអាអឺឯងទៅបាច់លើកអីអញຕົកស្ដាប់ចម្រៀងតែនេះអ
អញជើបើក YouTube ស្ដាប់ខ្ជិលចាក់ memory ក៏បានស្ដាប់បទចម្រៀងដំបងនេះនេះលេខសងសាពូទេមកមែនអត់ទេលេខជកបាលហ្នឹងហូហូហូពួតអីហែពូអត់អីទេហ៎មានអីមកមិត្តភក្តិពូមកហៅទៅទៀតហើយនេះតេបោចិត្ត4 10 20ដងឯងចាំមើលដល់តែគេបោតាមហើយថ្ងៃមុនគាត់12 3បាត់គេបោតាមអាចដល់ផ្ទះហ្មងគាត់ជាមខារារៀងរៀងខល10ដងជាងហ្នឹងអឺអាចចាំមើលបណ្ដាឡូវហ្នឹងបណ្ដាឡូវអាចហៀមរត់ដល់2រោបអឺបណ្ដាក៏បណ្ដាមានអីធំជាងវាមកដល់កខ្ញុំហ៎មករុញវាទៅវិញយល់ព្រះអាខបដបដលអាចមើលតិចទៀតអាហៀបព្រលដល់2រាប់ទៀតហើយអើខ្ញុំមិនតខ្វល់មិនតបរំមិនតខ្លាចណាព្រោះពេលនេះខ្ញុំដល់កណែចឹងអាក្មួយអវីយើងទៅបរណាអពុទបរណាអពុពុថែមទៀតអូមិនបដលហើយតវ៉ៅទៅបរណាមួយណាបើបើបើពួកវាមកបើណាបើនេះស្លាប់បាត់ហើយនោះតវ៉ៅសម្លេងរោមអានេះយ៉ាងទៅតែលើកអីទៅបរណាអូណាស្អែកខ្ញុំចង់ចាញ់ពូទៅប៉ុស្តិ៍ប៉ូលីសខ្ញុំមានព័ត៌មានខ្លះខ្លះចង់សាកសួរពូបន្ថែមម៉ាអើចាំតិចពូស្លាប់សិនចង់ទៅទុកឲ្យមូសស៊ីទៀតបារងកម្មជាមួយនឹងមនុស្សដូចច្រឡំចឹងសោះអត់អីទេតិចទៀតដឹងគ្នាអីឡូជំរាបសួរលោកនាយមានការអីនិយាយមកចុះលោកនាយនេះហេគឺជាឱកាសល្អហើយដែលលោកនាយបានមើលឃើញចរិតដ៏ល្អបំផុតរបស់មនុស្សដ៏អស្ចារ្យរបស់លោកនាយឥឡូវលោកនាយចាំមើលហ៎ល្អតាខ្ញុំក៏ចង់ជួបគេល្មមជំរាបសួរលោកនាយសុខសប្បាយទេលោកនាយកាងាចិត្តមានពលឺហើយលោកនាយលោកនាយមិនបាយបារម្ភទេមនុស្សល្បិចច្រើនលោកនាយជំរាបលាមនុស្សល្បិចច្រើនណាស់ណាអត់មានធ្វើការអីសោះហើយតែនិយាយប្រាប់ថាសុខភាពណាស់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 បានហើយខ្ញុំជឿក្បាលណាចាំផ្សាយចាំឆ្លោះគ្នាទៅ
ឈោះឥឡូវអត់ចាំស្អីទេអូយលោកច្រើនណានេះមើលនិយាយចាស់អញ្ចឹងវាគឺជាស្អីអត់ប្រកបនោះលោកឆាយានិងនាយសមិទ្ធម្នាក់នេះច្បាស់ជាមានអីអាចកំបាំងមិនខានទេខ្ញុំត្រូវតែដឹងថាក្នុងនឹងគឺជាស្អីគេ